សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអាមេរិកអាចនឹងថ្កល់ទោសចំពោះក្រុមហ៊ុនចិនដែលផលិតយករូបទង់ជាតិកម្ពុជានិងប្រាសាទរបស់ខ្មែរទៅធ្វើជាគម្របចានបង្គន់ដាក់លក់ពេញអាម៉ាស៊ុនស្ថានទូតនៃព្រះរាជាណាចក្រកម្ពុជាប្រចាំសហរដ្ឋអាមេរិកបានបង្ហាញការតក់ស្លុតនិងស្រងាក់ចិនក្រោយពីមានករណីក្រុមហ៊ុនផលិតយកទង់ជាតិរបស់កម្ពុជានិងប្រាសាទរបស់ខ្មែរទៅធ្វើជាគម្របចានបង្គន់ដាក់លក់ពេញ website Amazon នេះបើយោងតាមសេចក្តីប្រកាសព័ត៌មានអគ្គរាជទូតកម្ពុជាប្រចាំនៅសហរដ្ឋអាមេរិកលោកជុំសុធេរីផ្ញើទៅកាន់ក្រុមហ៊ុន Amazon កាលពីថ្ងៃទី17ខែមករាឆ្នាំ2019នៅក្នុងសេចក្តីប្រកាសព័ត៌មានអាយដាមអគ្គរាជទូតជុំសុធេរីបានថ្លែងថារូបភាពនៃប្រាសាទអង្គរដោយរួមមានអង្គរវត្តប្រាសាទតាព្រំបាយ័នឬបឹងមីលាដែលត្រូវបានចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌពិភពលោកតាំងពីឆ្នាំ1992និងទទួលបានអត្ថប្រយោជន៍ពីអង្គការអភិរក្សអន្តរជាតិ UNESCO ចាប់តាំងពីឆ្នាំ2017ត្រូវបានប្រើប្រាស់ដោយក្រុមហ៊ុនផលិតទំនិញមួយចំនួនធ្វើជារូបភាពនៃផលិតផលដែលបង្កភាពអាម៉ាស់ក្នុងនោះមានគម្របបង្គន់កម្រាលបន្ទប់ទឹកកម្រាលជូតជើងមុខបង្គន់វាងណូនងូតឹងនិងកម្រាលផ្ទះបាយលើពីនេះទៅទៀតក្រុមហ៊ុនផលិតបានប្រើប្រាស់វិធីគូឲ្យស្អប់ខ្ពើមដោយប្រើប្រាស់ទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាសម្រាប់ជាការរចនានៃកម្រាលបន្ទប់ទឹកកម្រាលព្រំនិងបង្គន់ទំនិញទាំងអស់ដែលបានរៀបរាប់ខាងលើត្រូវបានដាក់លក់ដោយក្រុមហ៊ុន Amazon នៅលើគេហទំព័រ amazon.com និង amazon.fr ព្រះរាជាណាចក្រកម្ពុជាថ្កល់ទោសបណ្ដាក្រុមហ៊ុនផលិតនៃផលិតផលទាំងអស់នេះនិងទាមទារឲ្យក្រុមហ៊ុន Amazon បញ្ឈប់ជាបន្ទាន់នូវការលក់របស់ខ្លួនដោយដកចេញពីគេហទំព័រនៅផលិតផលទាំងនេះដែលប៉ះពាល់ដល់យ៉ាងធ្ងន់ធ្ងរកិត្តិយសជាតិនិងកិត្យានុភាពនៃព្រះរាជាណាចក្រកម្ពុជាស្ថានទូតបានធ្វើការតវ៉ានិងធ្វើការទាមទារខាងលើជាមួយសេវាកម្មអតិថិជនរបស់ក្រុមហ៊ុន Amazon កាលពីថ្ងៃទី16ខែមករាឆ្នាំ2019យ៉ាងណាមិញក្នុងករណីនេះអាយដាមអគ្គនាយកនៃអាជ្ញាធរជាតិអប្សរាក៏បានផ្ញើលិខិតទៅកាន់ក្រុមហ៊ុន Amazon តវ៉ាចំពោះការលក់ផលិតផលទាំងនេះនៅលើគេហទំព័ររបស់ក្រុមហ៊ុនហើយបានសង្កត់ធ្ងន់ថាវាមិនមែនជាការចាំបាច់ទេក្នុងការទទូចលើចរិតលក្ខណៈថោកទាបនៃការប្រើប្រាស់នេះហើយការផ្សព្វផ្សាយផលិតផលដែលបង្កភាពអាម៉ាស់ទាំងនេះត្រូវតែបញ្ឈប់ជាបន្ទាន់ចាពេលនេះយើងចាំមើលថាសហរដ្ឋអាមេរិកអាចនឹងថ្កល់ទោសដល់ក្រុមហ៊ុនមួយចំនួនដែលយករូបប្រាសាទអង្គរវត្តក៏ដូចជាប្រាសាទនានាជាពិសេសនោះគឺរូបទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជារបស់យើងទៅធ្វើជារូបកម្រាលព្រំក៏ដូចជាកម្រាលជូតជើងគម្របបង្គន់គឺទៅធ្វើជាសម្ភារៈបន្ទប់ទឹកទាំងអស់នេះដែរឬទេយើងនឹងតាមដានជាបន្តទៀតពីព្រោះថាហេតុអ្វីក៏ហ៊ានយករូបទាំងអស់នេះទៅធ្វើជារូបរចនាទៅលើកម្រាលព្រំក៏ដូចជាវត្ថុទាំងអស់នេះក្រោយពេលដែលឃើញរូបភាពទាំងអស់នេះផុសនៅក្នុងបណ្ដាញសង្គមជាពិសេសនោះនៅក្នុងគេហទំព័ររបស់ amazon.com បានធ្វើការផុសលក់នៅផលិតផលទាំងអស់នេះគឺបងប្អូនខ្មែររបស់យើងមិនថានៅទីណាកន្លែងណានោះទេគឺមានការមិនពេញចិត្តក៏ដូចជាខឹងសម្បារជាខ្លាំងតែម្ដងដោយការធ្វើបែបនេះ
គឺហាក់បីដូចជាមើលងាយដល់ព្រះរាជាណាចក្រកម្ពុជារបស់យើងខ្លាំងមែនទែនដែលយករូបបេតិកភណ្ឌរបស់អន្តរជាតិក៏ដូចជារូបព្រះរាជាណាចក្រកម្ពុជាទង់ជាតិគឺមិនអាចកាត់ថ្លៃបានយកទៅធ្វើជាសម្ភារៈដាក់ក្នុងបន្ទប់ទឹកដែលជាកន្លែងមួយដែលយើងនិយាយបានថាមិនស័ក្តិសមនឹងរូបភាពអស់ទាំងនោះចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាយើងនឹងចាំមើលថាតើមានចំណាត់ការបែបណាតាក់ទងនឹងរឿងនេះចា៎សូមអរគុណសូមគោរពលា